ព្រមទាំងកំពុងតាមដានទស្សនានៅការផ្សាយរបស់ BTV ជាទីមេត្រីនៅក្នុងពេលនេះខ្ញុំបាទមានកិច្ចសម្ភាសមួយជាមួយនឹងលោកអោមអ៊ីមអ្នកស្រាវជ្រាវអំពីប្រព័ន្ធនៃជំនឿខ្មែរកិច្ចសម្ភាសរបស់ខ្ញុំបាទនៅក្នុងពេលនេះផ្ដោតទៅលើការរៀបចំនៅគ្រឿងដង្វាយជាបាយសីសម្រាប់បុគ្គលម្នាក់ម្នាក់ដើម្បីជាច្បាស់ថាតើការរៀបចំគ្រឿងដង្វាយជាបាយសីសម្រាប់បុគ្គលម្នាក់ម្នាក់នឹងនាំអ្វីខ្លះទៅដល់បុគ្គលនោះសូមប្រិមត្តតាមដានទស្សនានៅកិច្ចសម្ភាសរវាងខ្ញុំបាទជាមួយនឹងលោកអោមអ៊ីមដែលជាអ្នកស្រាវជ្រាវអំពីរឿងនេះដូចតទៅបាទសូមជម្រាបសួរលោកបាទសូមជម្រាបសួរបាទលោកអោមអ៊ីមដែលជាអ្នកស្រាវជ្រាវនៅក្នុងរឿងនេះខ្ញុំចង់ចាប់ផ្ដើមចេញអំពីពាក្យថាបាយសីបាយសីហ្នឹងមែនតែនទៅប្រជាពលរដ្ឋលោកយល់ស្ទើរតែគ្រប់គ្នាទាំងដើមចេកក្ដីទាំងធ្វើពីក្រដាសក្ដីធ្វើអំពីគ្រឿងផ្សេងផ្សេងក្តីអ្នកខ្លះក៏រៀបនៅតាមផ្ទះតាទីអារាមតាមខ្ទមអ្នកតាទីទួលស្អីផ្សេងផ្សេងច្រើនដែលរៀបប៉ុន្តែលោកមិនបានយល់ថាអ្វីទៅជាបាយសីហើយនៅក្នុងទំនៀមរបស់ខ្មែរសរិនដែលនៅតែប្រកាន់ខ្ជាប់ហ្នឹងគាត់មិនហៅបាយសីដូចយើងនៅទីនេះទេគាត់ហៅថាបាស្រីបាស្រីហ្នឹងគាត់បញ្យល់ពាក្យស្រីហ្នឹងគឺមកពីពាក្យថាសិរីសួស្តីមង្គលអីអញ្ចឹងទៅបាទអញ្ចឹងបាទស្រីបាទដែលនាំឲ្យមានសិរីមង្គលអញ្ចឹងទៅហ្នឹងតាមទំនៀមរបស់អ្នកសរិនដែលខ្ញុំបានធ្លាប់ជួបកន្លងមកសម្រាប់លោកដែលជាអ្នកស្រាវជ្រាវបាយសីជាអ្វីដែរបាទខ្ញុំជាអ្នកស្រាវជ្រាវបាយសីគឺជាការធ្វើឡើងសម្រាប់គោរពថ្វាយនៅកម្មវិធីផ្សេងផ្សេងដូចជាការបួងសួងការសំពះគ្រូហើយធ្វើពិធីក្រុងពលីសាងសង់អគារតូចធំអញ្ចឹងហើយនឹងពិធីរៀបការពិធីបន់ស្រន់ហើយគេនឹងគោរពដឹងគុណដល់កតកតញ្ញូដល់ព្រលឹងបព្វបរខ្មែរយើងហ្នឹងនឹងព្រលឹងប្រម៉ែម៉ែនៀកបាទហើយដើម្បីគោរពដល់ម្ចាស់ទឹកដីភ្លើងខ្យល់និងគោរពដល់មាតុភូមិដើម្បីឲ្យសុំសុខសុខសบายឲ្យប្រសើរឧត្តមឧត្តមឡើងសម្រាប់ប្រទេសជាតិយើងបាយស្រីនេះមកបាយសីនេះមកវិភាគដើមយ៉ាងម៉េចដែរហើយម៉េចបានជាមានរូបរាងបែបហ្នឹងបាយសីមកពីពីដើមគឺរាងរបៀបដូចជាកំពូលប្រាសាទយើងអញ្ចឹងកំពូលប្រាសាទយើងគេធ្វើមានកំពូល5អីចឹងមានកំពូល3កំពូល9យើងមើលតាមហ្នឹងបាទបាទហើយភាគច្រើនគឺចេញពីកន្លែងប្រាសាទ3យ័នបាទប្រាសាទ3យ័នហ្នឹងគឺសំដៅគោរពនៅគុណឪពុកគុណម្ដាយដូនតាយើងហ្នឹងបាទនៅក្នុងនេះហ្នឹងយើងអាចនិយាយបានថាបាយសីឬមួយបាស្រីរបស់អ្នកសរិនដែលនៅតែប្រើហ្នឹងគឺជាការបង្រួមនៃប្រាង្គប្រាសាទបុរាណឲ្យមកនៅក្បែរយើងបានដែរទេនៅក្នុងការគ្រប់បុជានឹងលោកជាអ្នកស្រាវជ្រាវបាទគេនឹងបង្រួមមកនៅក្បែរខ្លួនយើងបានដូចយើងធ្វើជារៀបបាយសីតាមតំណពីដូនតារហូតមកដល់សប្ដាហ៍ថ្ងៃហ្នឹងបាទបាទនៅក្នុងសង្គមកម្ពុជាយើងបច្ចុប្បន្នយើងមិននិយាយមុខជ្រៅទៅដល់បុរាណសម័យទេការរៀបចំបាយសីនៅបុរាណសម័យយើងមិនដឹងថាយ៉ាងម៉េចទេរូបរាងបាទសម្រាប់ពេលបច្ចុប្បន្ននេះយើងសង្កេតឃើញច្រើនដោយលោកបានលើកពីខាងដើមហ្នឹងពិធីបញ្ចុះបឋមសិលានៅក្នុងការសាងសង់ជាសាមញ្ញជនរៀបចំអាពាហ៍ពិពាហ៍អីរៀបសូត្រមន្តនៅពេលល្ងាចមុនថ្ងៃចូលរោងនៅថ្ងៃស្អែកអីហ្នឹងលោកមានសមមុនហ្នឹងលោកមានរៀបចំបាយសីដែរបាទការកិច្ចពិធីរំដោះគ្រោះបាទកិច្ចពិធីសាសនានានាគឺច្រើនតែមានបាយសីប៉ុន្តែភាគច្រើនជា
ធ្វើអំពីដើមចេកហើយនិងស្លឹកចេកស្លឹកចេកបាទសម្រាប់លោកដែលជាអ្នកស្រាវជ្រាវលោកផ្ដោតលើបាយសីមួយណាដែរសម្រាប់ខ្ញុំស្រាវជ្រាវនេះគឺខ្ញុំផ្ដោតទៅលើបាយសីការស្ងួតហើយគេធ្វើបាយសីគឺបាយសីគ្រូបាត់ជ័យទួនិមិត្តបាយសីគ្រូបាត់ទួនិមិត្តហ្នឹងគឺសម្រាប់គោរពបូជាដល់ដូនតាឪពុកម្ដាយដើម្បីយើងដើម្បីលើករាសីដល់បុគ្គលហ្នឹងឲ្យមានការរីកចម្រើនក្នុងគ្រួសារបាទបាយសីហ្នឹងគឺជាបុគ្គលសម្រាប់រក្សាថែបុគ្គលនីមួយបាទបាទធ្វើអំពីអីដែរលោកដែលជាអ្នកស្រាវជ្រាវធ្វើអំពីกระดาษពណ៌អីចម្រោះដូចជាយើងกระดาษពណ៌គ្រប់ពណ៌អញ្ចឹងតាមតួគាត់ទេណាបាទបាទតួដូនតាគាត់មានន័យថាគ្រឿងតុបតែងលម្អបាយសីហ្នឹងធ្វើអំពីกระดาษពណ៌ពណ៌ហើយនឹងត្បូងអីគ្រប់សັບចឹងរឿងចម្រោះបាទចុះតួបាយសីយើងធ្វើអំពីប្រភេទឈើអីឬមួយទៅពីតួបាយសីយើងភាកច្រើនដំបូងគឺយើងយកដូងតំណាងដួងកំណើតឪពុកម្ដាយគ្រូបាត់ជ័យហ្នឹងបាទអូដូងហើយបានយើងមានគ្រឿងដំដាប់នៅក្នុងដូងហ្នឹងមានបលូស្លាបារីដែរហើយរបៀបដែលយើងស្ងួតយើងកាច់ឲ្យមានគ្រប់គ្រាន់ដូចរបស់ស្រស់ចឹងតែដាក់ក្នុងហ្នឹងហើយមានយន្តអីធម្មតាសម្រាប់គ្រឿងលំដាប់គ្រូបាត់ជ័យហ្នឹងបាទទួនិមិត្តហ្នឹងខ្ញុំបានទទួលរូបដែលលោកផ្ញើមកពាក់ព័ន្ធទៅនឹងការរៀបចំបាយសីហ្នឹងមិនបានលោកដឹងថាបុគ្គលម្នាក់ហ្នឹងត្រូវមានរូបរាងបាយសីបែបហ្នឹងដោយសារគ្រូបាត់ជ័យទួនិមិត្តហ្នឹងគឺមុននឹងយើងធ្វើបាយសីជូនឲ្យបុគ្គលម្នាក់ម្នាក់យើងត្រូវមើលពីនិស័យបុគ្គលហ្នឹងតាមឋានៈរាសាតាមអ្នករាសីឬក៏អ្នកធ្លាប់ធ្វើការពីចិត្តមុនក្តីអញ្ចឹងណាតាមនិមិត្តមានថាការទុកទីមើលតាមលេខមើលតាមតួអក្សរឈ្មោះអញ្ចឹងយើងអាចធ្វើទៅតាមរូបរាងគាត់បានព្រោះបាយសីហ្នឹងកម្រមានលក់នៅទីផ្សារអូលោកជាអ្នករៀបចំជូនតែម្ដងការរៀបបាយសីហ្នឹងសម្រាប់តែឆ្នាំថ្មីឬមួយសម្រាប់ពេញមួយជីវិតរបស់បុគ្គលហ្នឹងយើងគឺរៀបសម្រាប់ពេញមួយជីវិតរបស់បុគ្គលរៀបតែម្ដងទេតែម្ដងបាទអញ្ចឹងដើម្បីឲ្យគាត់ខ្សែជីវិតគាត់ថាឥឡូវហ្នឹងគាត់ជួបនឹងក្តីក្រខ្សត់ហ่ะបាទអញ្ចឹងមករលោកដែលជាអ្នកស្រាវជ្រាវដើម្បីរៀបចំហ្នឹងយើងត្រូវប្រមាលមើលទៅលើអ្វីខ្លះដើម្បីចេញជារូបរាងបាយសីមួយសម្រាប់ឲ្យគាត់ក្រោយពីរៀបហើយគាត់ខ្លាយជាអ្នកមានអុកញ៉ាឬមួយមន្ត្រីក្រមការធំដំនៅក្នុងសង្គមនឹងគេបាទដើម្បីឲ្យយើងទៅតាមតួនាទីតាមបុណ្យវាសនារបស់យើងហើយដើម្បីសុខសบายក្នុងគ្រួសារបាទអញ្ចឹងបានយើងធ្វើជាបៃសីនឹងឲ្យបានយើងប្រមាលមើលលើអីខ្លះដែរលោកគ្រូប្រមាលមើលពីតួនេះតួលេខរបស់ខ្លួនហ្នឹងដូចជាយើងពេញចិត្តលេខអ្វីឈ្មោះយើងតាមតួលេខមកត្រកូលអីចឹងទៅមិនបាច់ចាំសួរខែឆ្នាំក៏បានដែរសួរតែឈ្មោះហើយនឹងសួរដែរគាត់ពេញចិត្តលេខអញ្ចឹងយើងនឹងឃើញតួនាទីគាត់ទៅខាងមុខហើយរៀបតម្រូវទៅតាមអ្វីដែលគាត់ចង់បានហ្នឹងហើយពេញចិត្តហើយគាត់ដឹងក្នុងម្នាក់ម្នាក់សិតតែមាននិស័យព្រោះប្រទេសជាតិយើងមានជំនឿលើសាសនាម្នាក់ម្នាក់សិតតែមានតួរៀងខ្លួនដែលគេមិនប្រាប់យើងទេដល់តែយើងមើលត្រូវទៅគេនឹងជម្រាបប្រាប់យើងហើយយើងនឹងធ្វើទៅតាមនិស័យនិមិត្តហ្នឹងជូនគាត់ធ្វើម៉េចយើងដឹងថាអតីតជាតិគាត់ជាអ្វីហើយអនាគតជាតិគាត់ជាអ្វីទៅតាមការទស្សន៍ទាយបងទស្សន៍ទាយបាទយើងប្រើទៅលើវិជ្ជាអ្វីដែរទៅលើវិជ្ជាដូចថាភាកច្រើនយើងចង់និយាយថាពីបរាណយើងគុណគូតាមលេខតាមតួអក្សរឈ្មោះរបស់យើងហ្នឹង
ហើយឥឡូវនេះខ្ញុំសូមបញ្ជាក់ថាយើងធ្លាប់បានមើលតាមការគុណគូររបស់ព្រះសង្ឃឬក៏គ្រូផ្សេងផ្សេងទៀតគាត់និមិត្តអង្គុយយើងក៏និមិត្តអង្គុយដូចគ្នាប៉ុន្តែយើងប្រើក្បួនមួយហៅថាទំនើបគឺរបស់ជាលបែងប៉ុន្តែគឺជាបៀវាមានរូបវាមានលេខនិងមានអក្សរអញ្ចឹងយើងយកតែអក្សរមកហើយយើងមើលអក្សរចូលលេខនិងរូបតំណាងអក្សរអញ្ចឹងយើងយកលេខនៅក្នុងលេខ4វាលេខបៀមានទាំង4ហើយតំណាងទឹកដីភ្លើងខ្យល់អញ្ចឹងតែយើងចាប់ទៅចំលេខណាយើងឆ្លើយទៅតាមលេខហ្នឹងតួលេខគាត់ចាប់ចំអីយើងនឹងឃើញនិស័យរបស់គាត់ទៅតាមហ្នឹងហើយនឹងធ្វើតាមឲ្យគាត់តាមហ្នឹងបាទរូបរាងគាត់ហើយយើងអង្គុយនិមិត្តមើលទៀតថារូបរាងគាត់របៀបបែបយ៉ាងម៉េចតួត្រកូលរបស់គាត់ដំបូងយើងសួរឈ្មោះសួរឈ្មោះទី2ចំណងចំណោចិត្តចំណោចិត្តលេខរបស់គាត់បាទទី3ផ្ដោតលើការប្រមើលមើលទៅលើស្លឹកបៀបាទបាទហើយបន្តមកទៀតយើងសមាធិមើលឧបនិស្ស័យរបស់គាត់អានឹងសរុបទាំង4ប្រភពនឹងហើយបានយើងរៀបចំជូនគាត់បាទដងវាយជាបាយសៃជូនគាត់បាយសៃជូនគាត់បាទខុសគ្នាទេពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់នៅក្នុងការរៀបចំបាយសៃនេះអ្នកមកមើលដូចគ្នាប៉ុន្តែបាយសៃខុសគ្នាទាំងអស់អត់ដូចគ្នាទេបាទ100អ្នកខុសទាំង100បានរេតអ្នកបាទព្រោះទីផ្សារដូចគ្នាហើយបានយើងថាទីផ្សារដូចគ្នាព្រោះទីផ្សារគាត់ធ្វើតម្រូវការជូនដល់ប្រជារាស្ត្រគាត់អត់ដឹងថាគាត់ទៅប្រមាណមើលបែបយ៉ាងម៉េចហើយគាត់មានប្រពៃណីទំនៀមទម្លាប់គោរពគាត់អញ្ជើញទៅជីវយកមកគោរពថ្វាយក៏មិនខុសដែរគាត់ថាវាមិនត្រូវ 100% ទេយើងសង្គមយើងកំពុងមានការរីកចម្រើនគ្រប់វិស័យយើងចង់ឲ្យបងប្អូនពុកម៉ែមីមីងអ៊ំពូហ្នឹងអាចជ្រាបយល់ច្បាស់ថាបាសីគ្រូបាជីទូនិមិត្តនេះគឺសំដៅឲ្យបងប្អូនយល់ឃើញច្បាស់ថាមុនធ្វើយើងគិតឲ្យច្បាស់មុនជឿយើងធ្វើឲ្យត្រូវហើយយើងសិក្សាច្បាស់លាស់ដើម្បីឲ្យឋិតក្នុងសង្គមកំពុងរីកចម្រើនហ្នឹងអញ្ចឹងយើងយកទៅរៀបចំគ្រប់ទៅវាត្រូវបាទយើងមិនចេះលុំលុំទៅយកទីផ្សារដូចគ្នាចេះដាក់ដូចគ្នាអញ្ចឹងអត់ទេបាទយើងមានទួផ្សេងគ្នាមើលប្រមាសត្វតាមគ្រូដូចគ្នាប៉ុន្តែរៀបចំតួអង្គផ្សេងគ្នាបាទអ្នកដែលបរិលអញ្ជើញអញ្ជើញបន្តទៅនេះដូចសម្លៀកបំពាក់អញ្ចឹងយើងចូលចិត្តអីអញ្ចឹងទៅគាត់ពេញចិត្តពណ៌អីអញ្ចឹងគឺធ្វើតាមពណ៌ហ្នឹងអញ្ចឹងបាទបាទនឹងបៃសៃហ្នឹងអ្នកដែលមករកលោកគ្រូទាំងប្រមាណហ្នឹងក្រោយពីរៀបហើយជោគជ័យបានទៅជាស្អីខ្លះបាទភាគច្រើនគឺគាត់បានជោគជ័យបើសិនបើជាចឹងនិយាយថាបៃសៃខ្ញុំកម្រមាននេះមិនមែនថាយើងថាស្អប់ខ្ពើមក្រមមានទេភាគច្រើនគេមកសិតតថាអ្នកដែរគេដឹងគេយល់ច្បាស់គេមានសម្ភារៈគ្រប់គ្រាន់នឹងធ្វើគ្រប់គេជឿថាពីមុនខ្ញុំដឹងដែរលោកគ្រូហើយខ្ញុំរៀបទៅវាអត់សមប្រកបនឹងតួនាទីខ្ញុំសោះតារាស័កខ្ញុំតែខ្ញុំឃើញលោកគ្រូដូចជាផ្លែលោកគ្រូគុណគូមើលស័កសមដែរខ្ញុំនិមិត្តដែរអត់អញ្ចឹងនិមិត្តសមស្របគ្នាយើងនឹងធ្វើតួដែរសមនឹងតារាស័កគាត់អញ្ចឹងយើងនឹងមានសក់ខ្មៅយើងមានហៅថាត្រស័កស័កសមនឹងគ្រូខ្លួនរបស់គាត់អញ្ចឹងយើងធ្វើជូនគាត់បានពីមុនមកគាត់គិតថាបៃសៃតាមផ្សារដូចគេដូចឯងដែរអញ្ចឹងណាហើយគាត់ដូចមិនសូវស្រួលអារម្មណ៍ចិត្តគាត់ទេហើយគាត់រើអ្នកមាននិស្សិតដៃណាដែលស័កសមនឹងគាត់ចង់បានដូចខ្ញុំជម្រាបលោកពូថាយើងមានតួនាទីនិមិត្តមើលបនិស័យមែនប៉ុន្តែបុគ្គលម្នាក់ម្នាក់ក៏មានតួកាន់ដែរតែគេមិនអាចបង្ហាញយើងឲ្យគ្រប់ជ្រុងជ្រោយទៅតែយើងមកទុគុណទៅបានគេឆ្លើយមកគ្រូយើងអញ្ចឹងបាទបាទ
នៅក្នុងការរៀបចំនេះយើងប្រើរយៈពេលយូរទេលោកគ្រូឧទាហរណ៍ថាក្នុងមួយថ្ងៃអ្នកមករកលោកគ្រូហ្នឹង20នាក់បាទលោកគ្រូត្រូវរៀបចំឲ្យគេហ្នឹងទាំង20នាក់បាយសីផ្សេងផ្សេងពីគ្នាទាំងអស់ម្នាក់ត្រូវចំណាយពេលប្រហែលនៅក្នុងឧទាហរណ៍ថាអ្នកមកមិនប្រកាសតែទាំង20ទេអ្នកខ្លះកម្រឬខ្លះ2 3អញ្ចឹងឬមកច្រើនទេយើងមានថ្ងៃមនុស្សម្នាក់ម្នាក់សិតតែមានថ្ងៃយើងទាំងយកមិនមែនអាចយើងយកបានថ្ងៃដូចគ្នាទេមានតួនាទីឈ្មោះខែឆ្នាំមានថ្ងៃរបស់មនុស្សបាទមានលើថាថ្ងៃជ័យយោសុខខោលៀបផោនឹងប្រសិទ្ធិយោតាមនិយាយអញ្ចឹងណាហើយក្រៅពីហ្នឹងកម្មរណៈអញ្ចឹងបកគលម្នាក់ម្នាក់មានលេខ4ថ្ងៃដែលយើងយកហ្នឹងតាម្នាក់នឹងអាចយកចំថ្ងៃណាអញ្ចឹងយើងធ្វើឲ្យគាត់យកចំថ្ងៃដែលគាត់ចង់បានអញ្ចឹងមករ20អ្នកមួយថ្ងៃមិនមែនថាប្រកាសឲ្យគាត់ទៅគាត់ទៅអត់បានដែរបាទហើយគ្រឿងសក្ការៈដែលយើងត្រូវធ្វើហ្នឹងក៏យើងធ្វើតាមនិមិត្តតួហ្នឹងយើងកំណត់តាមថ្ងៃដែលគាត់នឹងយើងជូនគាត់បានមិនមានការជន់គ្នាទេបាទអញ្ចឹងតាមការកំណត់ដែលយើងអាចរៀបចំជូនបាទជូនបានហើយគ្រឿងដែលយើងទៅយកទៅរកមករៀបហ្នឹងពិបាករកដូចសម័យបុរាណសម័យបុរាណសើចូលព្រៃកាត់ភ្នំទៅរកបាទបាទឥឡូវនេះយ៉ាងម៉េចដែរឥឡូវនេះដោយប្រទេសជាតិយើងមានការរីកចម្រើនគ្រប់វិស័យយើងយល់ហើយសម្ភារៈនិយមមានច្រើនណាស់អញ្ចឹងយើងទៅណាក៏មានដែរដើម្បីយកមកតុបតែងឲ្យចេញជាបរានទំនើបសប្តាហ៍ថ្ងៃហ្នឹងវាស្រួលបំផុតគ្រាន់ថារបស់វាមានតម្លៃខ្ពស់អញ្ចឹងទៅតាមឋានៈបែបអញ្ចឹងទៅវាបាទហើយសុខខ្មែរយើងរីចម្រើនក៏គេធ្វើតាមហ្នឹងដែរបាទធ្វើតាមតម្លៃនេះទៅបាទលោកដែលជាអ្នកស្រាវជ្រាវមានលោកបានលើកដើមពីខាងដើមអំពីការរៀបចំដើម្បីឲ្យបុគ្គលម្នាក់ម្នាក់នៅក្នុងបច្ចុប្បន្នជាតិនេះទៅអនាគតមិនតែអនាគតជាតិទៅថ្ងៃខាងមុខឆាប់ឆាប់ហ្នឹងនឹងបានជួបប្រទះតែនឹងសេចក្តីចម្រើនរុងរឿងមិនឲ្យលំបាកខ្សត់ដោយក្នុងបច្ចុប្បន្នក្រោយពីរៀបជាបាយសីសម្រាប់ស្នងអង្គអញ្ចឹងគ្រូបាទបាទបាទដើម្បីរក្សាថែនឹងមានការលើកឡើងប្រហែលជាលោកគ្រូផ្ទាល់បានជ្រាបយល់ហើយបច្ចុប្បន្នជាតិគឺកើតមានដោយសារការសាងពីអតីតជាតិសម្ពីបុណ្យនៅអតីតជាតិប៉ុណ្ណាក្នុងបច្ចុប្បន្នជាតិនឹងទទួលប៉ុណ្ណោះប៉ុណ្ណោះបាទគេតែងលើកឧទាហរណ៍ថាអ្នកដែលកើតជាក្នុងត្រកូលស្ដេចរាជវង្សមិនមែនជារឿងចៃដន្យទេគឺដោយសារសម្ពីបុណ្យពីអតីតជាតិបាទអ្នកដែលកើតជាមន្ត្រីធំតូចសុទ្ធតែជារឿងដែលបានសន្សំកាលពីអតីតជាតិអ្នកក្រខ្សត់មកពីជាតិមុនមិនបានធ្វើបន់ដាក់ទៀនបានជាបច្ចុប្បន្នជាតិក្រខ្សត់បាទសម្រាប់លោកគ្រូវិញយល់ថាយ៉ាងម៉េចដែរបុគ្គលដែលក្នុងបច្ចុប្បន្នជាពិសេសអ្នកដែលជួបលំបាកទុកនេះបាទជារឿងអតីតជាតិឬមកជារឿងអ្វីបាទពាក់ព័ន្ធបាទពាក់ព័ន្ធពីរឿងអតីតជាតិដោយសារយើងគិតថាហេតុអីបានជាយើងនឹងមិនដោះដាងឡើងមកសោះដោយសារពីជាតិមុនយើងមិនបានធ្វើបន់រសំទុកបានល្អបានជាតិនេះយើងនៅទទួលបែបហ្នឹងបាទអ្នកដែលបានឡើងទូរទីដូចលោកជើងប្រាប់មិញថាត្រកូលឡើងជាស្ដេចឬនាម៉ឺនមន្ត្រីឧទាហរណ៍ថាជាតិនេះយើងខំប្រឹងធ្វើបន់អញ្ចឹងឬយើងនឹងជាតិខាងមុខនឹងទទួលឬក៏ទទួលនៅក្នុងជាតិបច្ចុប្បន្នហ្នឹងមានអនាគតជាតិបច្ចុប្បន្នជាតិនឹងអតីតជាតិឧទាហរណ៍ថាបុគ្គលម្នាក់ហ្នឹងពីជាតិមុនគាត់សាងបានច្រើនណាស់ហើយគាត់កាត់មកក្នុងត្រកូលអ្នកត្រវាលាមួយដោយមនុស្សស្មាតសោះគាត់ឡើងជាឋានៈដឹកនាំនេះហើយចិត្តបនរបស់គាត់ពីអតីតជាតិហើយហេតុអីបានគេថាគាត់បានឡើងធំដោយសារអតីតជាតិបនរបស់គាត់ធំ
ើងមិនអាចសងដកបានទេគេធ្វើពីមុនមកប៉ុណ្ណាគឺគេត្រូវតែទទួលផលបែបហ្នឹងធ្វើបាបបានបាបធ្វើបន់បានបន់នរមានស៊ូមានបាទយើងដឹងជ្រាបយល់តាមការប្រមាលមើលរបស់លោកគ្រូផ្ទាល់អតីតជាតិរបស់មនុស្សម្នាក់ម្នាក់ជាអ្វីលៀមមើលដឹងមើលដឹងបាទដឹងបាទអញ្ចឹងនៅក្នុងបច្ចុប្បន្នជាតិនេះកាលណាគាត់ជួបនឹងការរឿងក្រខ្សត់រឿងលំបាកຕົករឿងមិនមានបនស័កនឹងគេដោយសារបនពីអតីតជាតិបាទអតីតជាតិហើយជាតិនេះគាត់មិនខំប្រឹងធ្វើទៀតគាត់នឹងធ្លាក់ចុះទៅហៅថាមានគាត់ដូចថាប្រើនៅអំពើអបាយជំមុខដូចជាការឆក់ប្លន់លួចទ្រព្យសម្បត្តិធ្វើបាបដោយចាក់រុកដល់ទួលមនុស្សគ្រប់យ៉ាងគាត់នឹងធ្លាក់ទៅនរកអញ្ចឹងបាទដូចគេជម្រាបអញ្ចឹងយើងមិនមែនជាអ្នកបួសប៉ុន្តែជាអ្នកស្រាវជ្រាវនៅក្នុងសភៅកម្ពីខ្លះគេដកស្រង់ដូចថាកម្ពីត្រៃភូមិគេនិយាយពីឋានសួគ៌និងនរកអញ្ចឹងនៅក្នុងអ្នកដែលខំប្រឹងធ្វើបាបដោយវិចារដោយកាយដោយចិត្តហ្នឹងមិនល្អហ្នឹងនៅបច្ចុប្បន្នហ្នឹងយើងអត់ឃើញថាអត់ទាន់ធ្លាក់ប៉ុន្តែនឹងធ្លាក់នៅចិត្តខាងមុខរូបនឹងទទួលភ្លាមភ្លាមដែរខាងដោយទាន់ហានអីមួយអញ្ចឹងបាទបាទបាទលោកគ្រូដែលជាអ្នកស្រាវជ្រាវប្រហែលជាបានយល់ហើយអំពីទំនៀមខ្មែរយើងគ្រូនីមួយៗមានទំនិបឬគ្រឿងដង្វាយសម្រាប់គ្រូហ្នឹងផ្សេងផ្សេងខុសខុសពីគ្នាបាទនៅក្នុងបរានសម័យភិកច្រើនគេតម្រូវភិកច្រើនគឺផេះបាទមួយតឡោកអង្ការមួយតឡោកបាទប្រកាសហ្នឹងជាប្រភេទសេនទៀតប្រមាណសេនមកអីហើយមិនតម្រូវអីផ្សេងមានទៀនមានធូបមានចេកអីចឹងទៅសរុបទៅចំណាយអស់តិចមែនតើបាទសម្រាប់ពេលបច្ចុប្បន្ននេះផេះពិបាករកដោយសារស្ទើរគ្រប់ផ្ទះទៅប្រើសត្វតាគះបាទបាទបាទហើយគ្រឿងដែលសម្រាប់រៀបចំហ្នឹងក៏វាងាយរកបើគ្រាន់តម្លៃវាងថ្លៃតិចការរៀបចំគ្រឿងជាបាយសីហ្នឹងបាទបាទប្រជាពលរដ្ឋដែលជាអ្នកមិនសូវធូរធារហើយមកពឹងពាក់ឲ្យលោកគ្រូជួយរៀបចំជាបាយសីដើម្បីឲ្យគេចម្រើនទៅខាងមុខហ្នឹងតម្រូវយ៉ាងម៉េចដែរចំពោះគ្រឿងដង្វាយជាតនិបសម្រាប់លោកគ្រូដែលជាអ្នករៀបចំនេះបាទសម្រាប់ខ្ញុំជាគ្រូមិនដឹងថាគ្រូដតីគេកំណត់មិនទេណាបាទខ្ញុំជាគ្រូសប្តាហ៍ថ្ងៃដែលជួយប្រមើដោះសัตว์គ្រប់ទាំងអស់ក្នុងការរៀបចំហ្នឹងមិនចាំបាច់ចង់បានតនិបអីពីកូនសាសទេដោយថាប្រសិនបើយើងមានតាទៀនហើយនឹងធុបប៉ុណ្ណឹងបានគ្រប់គ្រាន់ហើយបច្ច័យអីតិចតួចទៅតាមដែលគាត់មានហើយអញ្ចឹងប្រសិនបើមើលទៅក្នុងត្រកូលគាត់សំគួរតាមឋានៈគាត់យើងធ្វើតាមត្រកូលតាមឋានៈយុសរបស់គាត់ហើយប្រសិនគាត់ក៏ត្រខ្សត់យើងនឹងជួយគាត់ថែមទៀតប្រសិនបើយើងមានយើងនឹងជួយដល់គាត់ផងបាទអញ្ចឹងហើយបើសិនតែគាត់តម្រូវឲ្យធ្វើតាមបែបណាយើងនឹងឲ្យគាត់ធ្វើតាមតម្រូវទូនីតិរបស់គាត់ហ្នឹងហើយនឹងគាត់នឹងចម្រើនទៅឆោងទៅបានអ្វីដែលគាត់ចង់ប្រាថ្នាដូចថារីកចម្រើនឡើងទៅទៀតបាទបាទសូមអភ័យទោសផងលោកគ្រូបហាលីដោយសារខ្ញុំមិនដឹងពីរឿងផ្លូវក្នុងផ្លូវក្រៅហ្នឹងឧទាហរណ៍ថាជនទុរគតជនខ្សត់ក្រម្នាក់ចង់ខ្លាយជាមន្ត្រីជាអង្គញាអីហើយស្រាប់តែមកពឹងពាក់លោកគ្រូលោកគ្រូរៀបចំហើយអាចคลายទៅជាតាមបំណងប្រាថ្នារបស់គាត់ទេបើសិនជាអតីតជារបស់គាត់មិនបានសាងអ្វីជាបុត្រកុសលនោះយើងគំនិតបនិស័យមើលថាប្រាប់ជំរាបគាត់ថាកុំតូចចិត្តនឹងវាសនារបស់ខ្លួនដោយយើងក្នុងចិត្តនេះយើងប្រកាសឡើងជាមនុស្សមានច្រើនភេទគ្រប់យ៉ាងកុំតូចចិត្តនឹងវាសនាការតិតតជាតិរបស់យើងនោះมันបានសាងទេបំណងការប្រាថ្នាលុបលុននឹងឲ្យវិនិច្ឆ័យ
អញ្ចឹងយើងធ្វើទៅតាមអ្វីដែលកើតក្នុងចិត្តលោកនេះឲ្យបានត្រឹមជាលោកបានហើយមិនត្រូវកើតដល់ឋានសួគ៌នឹងគេយល់ស្ដាប់បានហើយរៀបរាប់ទៅតាមការគ្រូទុកទាយណាបើសិនបើគាត់លុបលុនចង់បានបនវិសនាចិត្តរបស់មុខខាងមុនមិនបានសាងទុកទេគាត់ចង់បានគាត់នឹងគ្រោះថ្នាក់ឯងដោយប្រកាសណាមួយហើយលោភគឺគ្រោះភ័យការយើងធ្វើសន្សំពីអត់ពីខ្សត់យើងនឹងកើតជាអ្នកដែលមាននៅខាងចិត្តក្នុងមុខឬខាងមុខសន្សំពីបច្ចុប្បន្នក៏បានដែរតែសូមធ្វើអំពើល្អអញ្ចឹងណាដោយតាមតណវិជាអ្វីដែលគ្រូប្រាប់ឲ្យគាត់ធ្វើហ្នឹងនឹងបានជោគជ័យតាមដំណើរជីវិតធ្វើសាងល្អសាងកុសលទៅខំសិក្សាអញ្ចឹងទៅណាដើម្បីបង្កើនចំណេះវិជ្ជាធ្វើបន់ទៅកប់ចិត្តខាងមុខបាទបាទក្រោយពីការរៀបចំហើយពួកគ្រូផ្សេងផ្សេងលោកគ្រូជ្រាបហើយបាទហាមដើរហ្នឹងក្នុងជំនឿដែលយើងបានសិក្សាស្រាវជ្រាវដឹងលើភាកច្រើនគ្រូបាទហាមដើរក្រោមស្នូហាលកៅអៅហាមដើរក្រោមចន្ទាបាទហើយក្រោមស្ពានក្រោមអីសុទ្ធតែយកស្អីមកគ្របក្បាលមកអីយ៉ាងទៅបាទហើយអ្នកខ្លះហាមដើមដើរក្រោមដើមស្ពឺបាទខ្លាចសាបគ្រូសាបអីយ៉ាងទៅបាទហើយនៅហាមដើរពីក្រោមផ្ទះពេលដែលមានមនុស្សឈរបាទហាមនៅពីក្រោមជើងមនុស្សស្រីអីយ៉ាងទៅបាទបាទសម្រាប់ការលោកគ្រូវិញក្រោយពីរៀបចំហើយមានដំណមកអ្វីទេដែលតមគ្រឿងលំដាប់របស់ខ្ញុំហ្នឹងហៅបៃសីគ្រូបាជីនិមិត្តតួហ្នឹងគឺគ្រូដែលកាន់ខ្ញុំគឺជាពីឋានពីចិត្តដឹងចិត្តចឹងណាដោយការដំណងគ្រូផ្សេងផ្សេងសត្វមានដោយគេរៀនតាមក្បួនលបឿនកពីអីផ្សេងផ្សេងចឹងគេតមតែសម្រាប់គ្រូបាត់ជីទួលនិមិត្តរបស់យើងរៀបចំហើយគឺអត់មានការតមអីទេធ្វើតែល្អគ្រប់ល្អសន្សំចិត្តល្អកុំប្រមាថមើលងាយអ្នកដទៃណានោះនឹងបានសុខដោយកាយដោយវាចាចិត្តហើយមិនសាបបាត់រលាបឡើយមិនតមអីសំខាន់ការប្រព្រឹត្តអំពើល្អជាប្រចាំគ្រប់នៅគុណឪពុកគុណម្ដាយនិងគុណដូនតារបស់ខ្លួននឹងបានសក់គ្មានអ្វីមកប្រសាទយើងបានទេហើយអត់មានតមអីទាំងអស់មុននឹងធ្វើទៅហើយដូចជាដូចនឹងទ្រឹស្ដីរបស់ព្រះពុទ្ធសមណគោតមដែរបនបារមីអំណាចរបស់ព្រះពុទ្ធបាទមិនមែនកើតដោយសារចម្បាំងរាំងជុលទេគឺដោយសារសេចក្តីល្អសេចក្តីល្អបាទអញ្ចឹងនេះដូចជានឹងទ្រឹស្ដីរបស់ព្រះពុទ្ធបាទគ្រូបាជីនិមិត្តតួនេះគឺថាដួងកំណើតធ្វើសាងពីដងកំពូលរៀងដូចប្រាសាទមកុដឬក៏ជាគ្រឿងសជីឬក៏ជាហៅថារបស់បុរាណខ្មែរយើងហ្នឹងគឺថាធ្វើឡើងគ្រប់បានទាំងព្រហ្មញ្ញសាសនាព្រះពុទ្ធសាសនាដាក់ទីលើផ្ទះសំបែងហ្នឹងយើងគោរពបូជាធម្មតាសូត្រធម៌បូជាអធិដ្ឋានអីចឹងឬក៏គោរពប្រតិបត្តិអីចឹងបាទដូចគ្នាដោយសារជាដួងកំណត់ដងគ្រូបាជីបាជីគឺជាគ្រូពុកគ្រូម្ដាយមិនមិនបានយើងជ្រើសយកដូងសម្រាប់មកធ្វើវាមានអត្តន័យមិនព្រោះដូងជាផ្លែឈើរបស់ធម្មជាតិនោះដូងជាផ្លែឈើរបស់ធម្មជាតិដូងហ្នឹងគឺដួងកៅគឺដួងកៅរបស់បាទតួម្នាក់ម្នាក់ទៅលើដូងហ្នឹងមិនមានអីលីឡំទឹកទេបានទេបាទចេញពីធម្មជាតិមែនតែដូងហ្នឹងគឺតំណាងឲ្យដួងកៅរាល់គ្រូសំណុំគ្រូសម្បារបស់គ្រូផ្សេងផ្សេងក៏គេប្រើដូងដែរនិយាយអស់ឲ្យបានយល់ហើយនឹងបង្ហាញដល់អំពូមីងម៉ែពុកម៉ែបងប្អូនទាំងអស់ដងហ្នឹងគឺធ្វើឡើងសរុបទាំងអស់មិនថាសំណុំគ្រូសំណុំឋានសំណុំពាក់ឈៀង
អីទេគឺនៅក្នុងចំណុំទាំងអស់នឹងតែម្ដងបាទគ្រូបាត់ជីនឹងតែម្ដងគឺយើងប្រើជាប្រភេទក្នុងទាំងអស់បាទបាទហើយដែលខ្ញុំលើកយកមកហ្នឹងគឺនៅក្នុងនឹងទាំងអស់អត់មានបង្ហាញប្រាប់ថាបាត់ជីទូនិមិត្តហ្នឹងសម្រាប់គោរពតដូនតាឪពុកម្ដាយទេគឺមានសំណុំគ្រូសំណុំឋាននៅទាំងអស់នោះហ្នឹងដែរនៅក្នុងករណីរៀបហើយថាយើងលោកគ្រូធ្លាប់ឃើញហ្នឹងបាទដប់ចេញស្លឹកចេញប្លុកធ្វើម៉េចទៅរៀបថ្មីអត់ទេរបស់ដួងកែវឋានរបស់យើងមានតួគ្រឿងលំដាប់អញ្ចឹងធ្វើទៅដោះគេមានពិធីកាត់ថ្វាយហើយអត់ដកចេញទេទម្លាប់របស់យើងគ្រឿងកម្រមានអញ្ចឹងប្រាស់ប្រាស់គ្រឿងអស់ច្រើនអញ្ចឹងយើងទុកបានច្រើនឆ្នាំពី1ឆ្នាំ3ឆ្នាំអញ្ចឹង5ឆ្នាំគឺគ្រឿងនៅល្អយើងនៅរក្សាដដែលតើតើគ្រឿងនឹងទ្រុឌទ្រោមឬខ្ពស់យើងអាចមកធ្វើឡើងវិញបាទតែកតាំងធ្វើទៅបាទបាទអរគុណច្រើនលោកគ្រូបាទបាទប្រិយមិត្តដែលកំពុងតាមដានទស្សនានៅកិច្ចសម្ភារវិញខ្ញុំបាទជាមួយនឹងលោកអោមអ៊ីមអ្នកស្រាវជ្រាវអំពីជំនឿខ្មែរពាក់ព័ន្ធទៅនឹងការរៀបចំនៅគ្រឿងបាយសីស្ដងរូបសម្រាប់ជួយទៅដល់បុគ្គលម្នាក់ម្នាក់ដែលក្នុងពេលបច្ចុប្បន្នមិនសូវមានរិស័យរីចម្រើនមិនសូវជួបនឹងលៀបសការៈដោយគេដោយឯងនោះគឺប្រិយមិត្តអាចអញ្ជើញមកជួបនឹងជាមួយនឹងលោកគ្រូបានដើម្បីរៀបចំនៅបាយសីស្ដងរូបដើម្បីរំពឹងសង្ឃឹមថានឹងអាចមានឱកាសចាប់យកឱកាសរីចម្រើននាពេលឆាប់ឆាប់ខាងមុខប៉ុន្តែទាំងអស់នេះគ្រាន់តែជាជំនឿនៅក្នុងទំនៀមរបស់ខ្មែរប៉ុណ្ណោះខ្ញុំបាទក៏សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅផងដែរចំពោះលោកអោមអ៊ីមដែលបានឆ្លៀតពេលវេលាដ៏មមាញឹករបស់លោកនៅក្នុងការចែករំលែកនៅការងារស្រាវជ្រាវរបស់លោកជូនសាធារណជនបានជ្រាបសាជាថ្មីមួយទៀតខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាលោកគ្រូបាទសូមអរគុណ